ខ្មែរចេះសាមគ្គីខ្មែររឹងមាំខ្មែរខ្លាំងអាសាឡាមអាឡៃកុំវ៉ារ៉ាម៉ាតុលឡោះវ៉ាបារកាតុខ្ញុំសូមគោរពនិងសូមជម្រាបសួរជូនចំពោះលោកតាលោកយាយអ៊ំពូមេងកុមារាកុមារីដែលជាជនភៀសឹកនិងពូវីរៈកងទ័ពដ៏អង្អែលក្លាហានជាទីគោរពរាប់អាននាងខ្ញុំឈ្មោះស្លៃម៉ានប៉ារីកាខ្ញុំឈ្មោះសាមូចាហ៊ីតជាតំណាងសិស្សទាំងអស់នៅសាលារៀនអាល់វ៉ាហ្វិកយើងខ្ញុំសូមសម្ដែងនៅការអរគុណនិងដឹងគុណដល់ពូវីរៈកងទ័ពដែលបាននឹងកំពុងបំពេញភារកិច្ចការពារជាតិតស៊ូយ៉ាងស្វិតស្វាញតតាំងជាមួយសត្រូវទោះយប់ឬថ្ងៃរងាក្តៅត្រជាក់យ៉ាងណាក៏ពូវីរៈកងទ័ពនៅតែអត់ធ្មត់និងក្លាហានជានិច្ចលះបង់ជីវិតមិនស្ដាយដើម្បីការពារប្រទេសជាតិនិងរកសុខសន្តិភាពជូនប្រជាជាតិខ្មែរទាំងមូលនេះជាការលះបង់ដ៏ធំធេងមិនអាចបំភ្លេចបានយើងខ្ញុំសូមចូលរួមរំលែកទុក្ខទៅកាន់គ្រួសារពូវីរៈកងទ័ពដែលបានពលីជីវិតដើម្បីជាតិមាតុភូមិដ៏កំសត់របស់យើងបច្ចុប្បន្ននេះការឈ្លានពានពីប្រទេសថៃលើកច្រើនសារធ្វើឲ្យប្រជាជនទាំងក្មេងទាំងចាស់នៅតាមព្រំដែនប្រទេសកម្ពុជាត្រូវចាត់ចាក់ចេញចោលផ្ទះសម្បែងដែលធ្វើឲ្យពួកគាត់ត្រូវជួបប្រទះនៅការលំបាកជាច្រើនពិសេសលោកតាលោកយាយកុមារដែលត្រូវប្រឈមមុខនឹងបញ្ហាសុខភាពការបាត់បង់ការសិក្សារបស់សិស្សជាទំពាំងខ្នងឬស័យដូចនេះក្នុងនាមយើងខ្ញុំជាសិស្សរបស់សាលាអាល់វ៉ាហ្វិកសូមចូលរួមចែករំលែកនៅក្តីស្រឡាញ់ការរាប់អានការគោរពនិងការចូលរួមបរិច្ចាគជាសម្ភារៈសិក្សានិងថវិកាមួយចំនួនដែលបានមកពីការចូលរួមពីសិស្សព្រមទាំងលោកគ្រូអ្នកគ្រូការរួបរวมសាមគ្គីគ្នាជាកម្លាំងដ៏រឹងមាំយកឈ្នះលើសត្រូវយើងខ្ញុំសូមសន្យាថានឹងខិតខំរៀនសូត្រដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនជាទីបញ្ចប់យើងខ្ញុំសង្ឃឹមនិងជឿជាក់យ៉ាងមុតមាំថាកម្ពុជានឹងមានសន្តិភាពក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលដឹកនឹងជូនពរឲ្យពូវីរៈកងទ័ពទទួលបានជ័យជំនះឈ្នះលើសត្រូវឈ្លានពានរកសុខសន្តិភាពជូនជាតិយើងត្រូវការសន្តិភាពយើងខ្មែរតែមួយយើងសាមគ្គីគ្នានោះយើងនឹងខ្លាំងនិងរឹងមាំសូមអរគុណសូមជម្រាបលាវ៉ាស្សាឡាមអាឡៃគុំ